ជំរាបសួរក៏ដូចជាសួស្តីដល់បងប្អូនដែលចូលចិត្តចិញ្ចឹមត្រីតាំងទាំងអស់គ្នាថ្ងៃនេះខ្ញុំមានត្រីថ្មីមកទៀតហើយគឺកូនត្រីអូរ៉េនដាកូនត្រីទុយ3ពាក់មួកណាហើយការរៀបចំទឹករបស់ខ្ញុំនេះខ្ញុំរៀបចំដោយរដងសម្រាប់តែបងប្អូនណាដែលអត់ដឹងថារៀបចំទឹកមិនក៏អាចទៅមើលវីដេអូមុនខ្ញុំបានដែលខ្ញុំដាក់នៅខាងចុងវីដេអូហើយកូនត្រីអូរ៉េនដានេះខ្ញុំទិញគីមក6ក្បាលតែគេលើសឲ្យ1ក្បាលហើយខ្ញុំដាក់កាពិតកូនត្រីនឹងមិនបាច់ដាក់លាងកាពិតមិនបាច់ដាក់ប្រដាប់ចម្រោះក៏បានដែរព្រោះកូនត្រីនឹងប្រកាត់នៅនេះមិនបាច់មានអុកស៊ីសែនបាច់អីក៏វារស់ដែរអានឹងសម្រាប់កូនត្រីរបស់ខ្ញុំដែលខ្ញុំទៅដល់កន្លែងចិញ្ចឹមគេផ្ទាល់ទេណាប៉ុន្តែបើត្រីក្រឹមត្រីកន្ទុយ3ខ្លះយើងត្រូវឲ្យដាក់អុកស៊ីសែនព្រោះវាខ្សោយហើយត្រីខ្សោយហើយវាតម្រូវឲ្យនិយាយទៅវាត្រូវដាក់អុកស៊ីសែននឹងតែម្ដងឃើញថាត្រីកន្ទុយ3របស់ខ្ញុំហ្នឹងវាមានសុខភាពល្អហើយខ្ញុំថែមចោអាកូនចោទុយហ្នឹងសម្រាប់ឲ្យវាស៊ីអាចោហ្នឹងជាទៅគេដាក់ចិញ្ចឹមត្រីមិនថាត្រីក្រឹមត្រីដែងត្រីទុយអីគេឃើញគេដាក់ចោហ្នឹងឲ្យស៊ីដែរវាចង់និយាយថាវាអត់ប៉ះពាល់ណាហើយក៏វាជាចំណីមួយរបស់ត្រីផងដែរហើយខ្ញុំថែមសារ៉ាយដើម្បីវាជួយនិយាយទៅវាជួយសម្អាតទឹកដែរហើយមានខ្ជូងមានអីទឹកហ្នឹងខ្ញុំដាក់អំបិលក្រួសហើយនឹងទឹកស្លឹកឆាត់ទុកជាមុនហើយពួកខ្ញុំបានបង្ហាញហើយនិយាយទៅត្រីដែលខ្ញុំយកមកហ្នឹងខ្ញុំត្រាំវារួចហើយត្រាំវាចង់និយាយថាខ្ញុំត្រាំវា15នាទីឡើងប៉ុន្តែខ្ញុំបានថតពីដំបូងនេះខ្ញុំថតពេលខ្ញុំចាប់ដាក់ថង់នឹងឲ្យតែម្ដងឃើញថាត្រីរបស់ខ្ញុំហ្នឹងសុខភាពវាអត់មានអីជាចោតទេចឹងនិយាយថាវាល្អវាស្អាតតែម្ដងហើយសម្រាប់ប្រដាប់ចរោះហ្នឹងខ្ញុំដកក៏បានខ្ញុំចង់និយាយទៅថាយើងដកក៏បានក៏អត់ក៏បានសម្រាប់អានឹងសម្រាប់ដែលត្រីយើងទៅមើលដល់កន្លែងចិញ្ចឹមគេណាបើសិនបើត្រីយើងទិញតាមអនឡាញអត់អីយើងចាំបាច់ដាក់អុកស៊ីសែននិយាយទៅត្រូវតែដាក់តែម្ដងព្រោះត្រីយើងទិញតាមអនឡាញពីច្រើនគឺវាយើងដឹកតគ្នាទៅវាខ្សោយសម្រាប់ត្រីខ្ញុំវិញនេះគឺមិនបាច់ក៏បានដែរមើលទៅគឺត្រីស្អាតតែម្ដងហើយនិយាយទៅខ្ញុំអត់សូវចូលចិត្តចិញ្ចឹមត្រីកន្ទុយ3ធំទេព្រោះខ្ញុំចង់ចិញ្ចឹមកន្ទុយ3វាតូចអញ្ចឹងទៅរហូតដល់ធំហ្នឹងមើលទៅចង់និយាយថាវាបានយូរផងហើយណាមួយយើងចិញ្ចឹមឲ្យវាដឹងពីការវិវត្តរបស់វាផងទៅវីដេអូហ្នឹងមានតាប៉ុណ្្នឹងឯងសម្រាប់តែបងប្អូនដែលចង់មើលការចិញ្ចឹមត្រីក៏ដូចជាការបង្កាត់ត្រីឬក៏ការចិញ្ចឹមសត្វអីផ្សេងទៀតអាចចូលទៅមើលវីដេអូខ្ញុំបានឬក៏ជួយចុច like ហើយ subscribe channel ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីរបស់ខ្ញុំអាប់ដេតនិយាយទៅអាប់ដេតរៀងរាល់សប្តាហ៍អត់ចង់និយាយថាខ្ញុំអត់បានផុសមួយថ្ងៃមួយទេព្រោះអត់មានពេលចឹងមានតែផុសមួយសប្តាហ៍អាច1អាច2វីដេអូតាមលទ្ធភាពដែលខ្ញុំធ្វើបាន